កាប់តាពីងព្រិចសុកសុកសុកបងថាទៅមើលតាពីងនៃពោះអូផងពោះអូនោះក៏មិនតែទៅស្លាស់អើយម្នាយអើយនិយាយពីសិតតែដប់ហើយនិយាយថាតាពីងនេះគឺតាពីងដាំចូលតាមព្រំចកាណាគឺតាពីងបងគាត់អោយមកកាច់តាពីឃើញធំធំចេះអូនិយាយពីថាខ្វាកកាច់តាពីងស្រុកបដើកាច់តាពីងព្រៃបដើព្រោះវាដោមកខាងអូម្នាក់ណាសន្តិមគ្នាហើយនិយាយថាកាច់កាច់ក៏ឃើញកលែងទឹកនិយាយថាតិចដល់ឆ្អឹងខ្នងថាក្តៅអីចុះលេងបានហើយនិយាយតែឃើញផៅផៅភ្លុះមកពីដីចេះអូនិយាយទៅខ្វាកកាច់យកកាច់យកហើយនិយាយថាអាគេកាច់មុនយើងយើងកាច់ក្រោយគេណាចែកគ្នាកាច់ហូបអ្នកបន្តិចព្រោះអីតាពីងយើងដាំចូលនៅព្រៃទេបើថាអ្នកមករោតមហូបមហាដូចថារោត្រីរោសាច់ឃើញក៏កាច់ទៅ4 5ទៅយើងទៅក្រោយឃើញក៏សុំម្ចាស់3 4តែណាបើថាអត់ឃើញក៏គូលេខកើតក៏វ៉ាត់យកទៅផ្ទះហើយដូចខ្ញុំថ្ងៃនេះអីគឺខ្ញុំទៅជាការបងណាទៅក៏ជួបម្ចាស់គាត់ម្ចាស់គាត់ថាឲ្យចុះទៅមើលតាពីងនៅពោះអូផងគាត់ដាំទុកចូលនឹងឯងហើយខ្ញុំក៏បានចុះទៅហើយក៏ឃើញនិយាយថាខ្វាកមែនទែនកាប់យកកាប់យកត្រូវនឹងមនុស្សចូលចិត្តតាពីងចេះផងដែរពិបាកនិយាយឃើញហើយទុកដល់ណាទៀតបើថាឲ្យទៅត្អេងក៏មិនហ៊ានទៅដែរខ្ញុំនិយាយមែនណាគឺស្តុកណាហើយសិតតែព្រៃតិចឆ្អឹងខ្នងស្រឿបតែម្ដងហើយមានឃើញបងប្អូនយើងគេទៅរោបផ្សិតផក់ផ្សិតអុយនៅពេញពីដប់ព្រៃប៉ុន្តែយើងមិនដែលស្គាល់គេយើងមិនហ៊ានទុកចិត្តគេយើងក៏មានគ្នាចុះទៅម្នាក់ដែរទៅជាមួយក្មួយបានក្មួយជូនទៅតែនិយាយថាអានេះឃើញអាមកគុំនេះនិយាយពីថាសបាយកាប់មែនគុំនេះគឺធំធំល្អណាស់ដាក់ឡើងពេញមកយ៉ែលនិយាយពីថាចុះទៅស្រួលទេដល់ពេលឡើងមកវិញទៅពីងផងអីផងហើយត្រូវនឹងចលោតផងក៏យួរមកឡើងដាតវឹតទៅនុយក្រោយទៅរំបានលើកទៅពីងឡើងមកដល់លើ។